So todayទាំងអស់គ្នាសប្បាយដល់ប្រទេសនេះបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយតើតើនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសណាបាទនេះគឺជាចំណងជើងគេដាក់ថា Solar powers pump changing people's life in drought bronze area បាទអញ្ចឹងចង់ដឹងថាអត្ថបទទាំងមូលមានន័យយ៉ាងណានោះតោះយើងទៅនាំគ្នាសិក្សាទៅលើ vocabulary បាទនេះគឺជា vocabulary ណាដែលអ្នកនរគ្នាទឹកសិក្សាបាទអញ្ចឹងមុននឹងសិក្សាលោកគ្រូសូមការលើកទឹកចិត្តពីអ្នកនរគ្នាណាសូមជួយចុច subscribe ចុចសញ្ញារូបកណ្ដឹងនិងយកពីថា on ដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតពីលោកគ្រូផងដែរបាទសូមអរគុណអញ្ចឹងកុំឲ្យខាតពេកយើងចាប់ផ្ដើមតែម្ដងគឺទី1គឺពាក្យ solar powers solar power យើងបកថាន័យថាមពលពន្លឺព្រះអាទិត្យ pumps បាទជា noun ម៉ាស៊ីនបូមទឹកហើយជាពយើងបកថាបូម drought bronze area បាទយើងបកថាតំបន់ដែលងាយរាំងស្ងួត affordable បាទ affordable ដែលមានតម្លៃសមរម្យឬក៏ដែលអាចលៃលកបាន sustainable បាទ sustainable ដែលយើងបកថានិរន្តរភាពណា diesel powers pump បាទម៉ាស៊ីនបូមទឹកប្រើម៉ាស៊ូតបាទ canal បាទ canal or we can say canal បាទ canal គេប្រឡាយទឹក and irrigate បញ្ចូលទឹក plantation ចំការ B អាចបំបែកជា M is ឬក៏ R responsible for មានន័យទទួលបន្ទុកបាទ generate បាទ generate ហ្នឹងគឺផលិតថាមពលបាទឬក៏បង្កើតថាមពល and the next one is equivalent បាទ equivalent ដែលស្មើគ្នាអូខេ flood plain វាលទំនាបលិចទឹក access បាទ access គឺចូលចិត្តឬក៏ប្រើប្រាស់អ្វីមួយបាទ constant បាទ constant គឺឥតឈប់ឈរឬក៏ថេរ subsistence បាទ subsistence ការចិញ្ចឹមជីវិត overseeing បាទ overseeing គឺមកពី oversee យើងបកថាត្រួតពិនិត្យបាទនេះគឺជា vocabulary ដែលអ្នកនរគ្នាត្រូវសិក្សាណាបាទអ្នកនរគ្នាអាចយកទៅ check pronunciation បន្ថែមបាទឥឡូវកុំឲ្យខាតពេលបាទយើងចូលទៅដល់ការរៀនអាននិងបកប្រែភាសាអង់គ្លេសរបស់យើងណាចាជំនួយចំណងជើងគេថា solar power pump changing people's life in drought bronze area នេះយើងបកនេះមុនណាគឺម៉ាស៊ីនបាទម៉ាស៊ីនដោយប្រើថាមពលពន្លឺព្រះអាទិត្យហ្នឹងបានកំពុងផ្លាស់ប្ដូរបាទជីវិតរបស់ប្រជាជនយើងបាទនៅក្នុងតំបន់ដែលងាយរងភាពរាំងស្ងួតបាទអញ្ចឹងយើងមើល solar power water pump have been installed in 3 drought prone districts 2 in Kampong Thom province and 1 in Battambang បាទយើងអានប៉ុណ្ណឹងសិននេះគេថាម៉ាស៊ីនបូមទឹកបាទ water pump ម៉ាស៊ីនបូមទឹកដែលដើរដោយថាមពលពន្លឺព្រះអាទិត្យហ្នឹងបាទត្រូវបានគេដំឡើងបាទ install បាទត្រូវបានគេដំឡើងបាទនៅក្នុងស្រុកដែលងាយទទួលរងគ្រោះដោយភាពរាំងស្ងួតចំនួន3បាទមាន2គឺនៅស្រុក2នៅក្នុងខេត្តកំពង់ធំហើយនិងមួយនៅក្នុងខេត្តបាត់ដំបងបាទ The projects aim to provide farmer with an affordable and sustainable alternative to diesel powered pumps បាទគម្រោងនេះគឺមានគោលបំណងដើម្បីផ្ដល់កសិករជាមួយនឹងជំរើសមួយផ្សេងណាដែលមាននិរន្តរភាពនិងតម្លៃសមរម្យណាបាទជាជាងម៉ាស៊ីនដែលដើរដោយដែលប្រើប្រាស់ប្រេងម៉ាស៊ូត The project is a collaboration between people
init pin បាទ PIN បាទ the UN Development Program UNDP and South Korea Ministry of Agriculture Food and Rural Affairs បាទគម្រោងនេះគឺជាការសហការគ្នារវាងកម្មវិធីមួយគឺកម្មវិធី People Init បាទ Init ដែលជាកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNDP ហើយនឹងក្រសួងកសិកម្មចំណីអាហារនិងការងារជនបទរបស់កូរ៉េខាងត្បូង The use of solar energy means people do not need to be present the whole time. The pumps operate automatically from 8 a.m. to 5 p.m. every day. Explain PIN's project manager Chen Chets បាទនេះគឺយើងបកនិមន្តខាងក្រៅនិមន្តគឺថាអ្នកគ្រប់គ្រងគម្រោងកម្មវិធី PIN បាទលោក Chen Chets បានបញ្យល់បាទបញ្យល់ថាម៉េចថាការប្រើប្រាស់នៃធម្មពលពន្លឺព្រះអាទិត្យហ្នឹងគឺជាមធ្យោបាយមួយដែលមនុស្សមិនចាំបាច់បាទមកគ្រប់ពេលវេលាទាំងអស់នោះទេបាទមិនចាំបាច់មកគ្រប់ពេលទេបាទព្រោះថាម៉ាស៊ីនហ្នឹងគឺវាប្រតិបត្តិការដោយស្វ័យប្រវត្តិតែម្ដងពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចរាល់ថ្ងៃបាទ The water is pumped from a river and then into the canals that can irrigate 590 hectares of rice field and plantation. He told the postcode ក៏បានប្រាប់សារព័ត៌មានរបស់ផងដែរថាទឹកហ្នឹងគឺត្រូវបានគេបូរមកពីទន្លេហើយបន្ទាប់មកគឺបញ្ចូលទៅក្នុងប្រឡាយទឹកដែលអាចណាបញ្ចូលទឹកហ្នឹងបានចំនួន590ហិកតាណាទាំងវាស្រែហើយនឹងចំការ Chet said that the project is being implemented in partnership with the two private companies Solar Green Energy Cambodia SOGE and EGE Cambodia Energy Solution which are responsible for installing the solar pump in Kampong Svai, Stang San and Ai Phnom district បាទលោក Chet បាទគាត់ក៏បានមានប្រសាសន៍ថាគម្រោងនេះគឺកំពុងត្រូវបានគេអនុវត្តជានៅក្នុងភាពជាដៃគូជាមួយនឹងក្រុមហ៊ុនឯកជន2បាទគេដាក់សញ្ញាដាស់នេះពីបញ្យល់ថាក្រុមហ៊ុន2គឺក្រុមហ៊ុន Solar Green Energy Cambodia ដែលហៅកាត់ថា SOGE ហើយនឹងក្រុមហ៊ុនEGE Cambodia Energy Solution បាទដែលទទួលខុសត្រូវសម្រាប់ការដំឡើងម៉ាស៊ីនដោយប្រើប្រព័ន្ធដោយប្រើធម្មពលពន្លឺព្រះអាទិត្យនៅក្នុងស្រុកកំពង់ស្វាយស្ទឹងសែនហើយនិងស្រុកឯកភ្នំបាទ The system which generate the equivalent of more than 20 horsepower are being installed in three Tonle Sap floodplain community that often experience drought, added Wawuti, a policy specialist with the UNDP. យើងបកនេះមុនណាលោក Wawuti បាទដែលជាឯកទេសផ្នែកគោលនយោបាយជាមួយនឹង UNDP គាត់បានបន្ថែមពីថាប្រព័ន្ធនេះគេប្រព័ន្ធម៉ាស៊ីនហ្នឹងអាចនឹងបង្កើតមានថាកម្លាំងសេះច្រើនជាង20កម្លាំងសេះម៉ាស៊ីនណាបាទម៉ាស៊ីនច្រើនជាង20សេះបាទដែលកំពុងត្រូវបានគេដំឡើងនៅក្នុងសហគមន៍វាលទំនាបបឹងទន្លេសាបចំនួន3ដែលជាញឹកញយគឺជួបប្រទះនៅភាពរាំងស្ងួតបាទ As the solar pump have been in operation for a few months, he found it difficult to assess their effectiveness. ខណៈពេលដែលម៉ាស៊ីនដោយប្រើប្រាស់នៅធម្មពលពន្លឺព្រះអាទិត្យបានគ្រាន់តែប្រតិបត្តិការរយៈពេល2-3ខែនោះគាត់ក៏រកឃើញមានការលំបាក
và nó không cả trôi từ đó làភាពcủa okay. However, he expressed the high confidence in the project, given that it is run and managed by two expert solar companies. Và tốt bây giờ na cái đời cột của bạn bằng hai nơi càng tục chất phù nơi không cầm ruộng đòi tự ban kịp đòi nút hồi cầm ruộng nó cứ tự ban kịp rịp chóm hồi nâng cục ruộng đòi cầm hồn solar chùm nhiên pì. Have been trying smaller scale projects for a number of years, but they tend to be too small to meet the demand of the farmer, he said. Cốt của bạn miền Bắc Sa từ tha dương ban cùng phong nô vót nơi cùng ruộng đã miền tầm hồng tô chiến, សម្រាប់រយៈពេល1ឆ្នាំប៉ុន្តែពួកគេហ្នឹងគឺវាតូចពេកមិនអាចជួបទៅនឹងតម្រូវការកសិករបាន What he said that thanks to availability of irrigation during the dry season, farmers are able to plant rice for a second season or grow other crops like watermelon or chili pepper. วุฒิបានក៏បានមានប្រសាសន៍ថាដោយសារតែភាពអាចទទួលបាននៅការបញ្ចេញបញ្ចូលទឹកក្នុងរដូវប្រាំងកសិករអាចមានលទ្ធភាពបាទស្ទូងស្រូវសម្រាប់រដូវកាលទី2ឬក៏ដាំដំណាំផ្សេងៗទៀតដូចជាអលឹកហើយនិងម្ទេសផងដែរបាទ Additionally, the constant water supply in the canal has created a favorable environment for fish and water birds, allowing the farmer to engage in subsistence fishing and access the extra source of protein, he added. គាត់ក៏បានបន្ថែមពីថាដោយលើសពីនេះទៅទៀតការផ្គត់ផ្គង់ទឹកថិតថេរនៅក្នុងប្រឡាយគឺបានបង្កើតលក្ខខណ្ឌសម្ប្រកបមួយណាបឋានសម្ប្រកបមួយសម្រាប់ត្រីហើយនិងសត្វស្លាបទឹកដោយអនុញ្ញាតឲ្យកសិករនឹងគឺអាចចិញ្ចឹមជីវិតប្រកបរបរចិញ្ចឹមជីវិតដោយការនេសាទត្រីហើយនឹងមានលទ្ធភាពទទួលបាននៅប្រភពនៃប្រូតេអ៊ីនបន្ថែមទៀត In the past, farmers relied on diesel power water pump to irrigate their field. However, the high cost of diesel and environmental impact of the engines made it difficult for farmers to compete in the market, he said. នៅក្នុងអតីតកាលកសិករពឹងផ្អែកទៅលើម៉ាស៊ីនបូមទឹកដែលប្រើប្រាស់នៅម៉ាស៊ូតបាទទៅក្នុងដើម្បីបញ្ចូលទឹកនៅក្នុងខ្សែរបស់ពួកគេទោះបីជាយ៉ាងណាក៏ដោយបាទថ្លៃនៃប្រេងម៉ាស៊ូតគឺខ្ពស់ហើយផលប៉ះពាល់នៃបរិស្ថានហ្នឹងនៃការប្រើប្រាស់ម៉ាស៊ីនហ្នឹងគឺធ្វើឲ្យវាពិបាកសម្រាប់កសិករក្នុងការប្រកួតប្រជែងនៅក្នុងទីផ្សារ Chet who is overseeing the project pointed out. In addition, diesel pumps require people to stand by to operate them. បើចិត្តដែលជាអ្នកកំពុងតែត្រួតពិនិត្យទៅលើគម្រោងហ្នឹងក៏បានចង្អុលបង្ហាញបន្ថែមថាបើម៉ាស៊ីនប្រេងម៉ាស៊ូតហ្នឹងគឺតម្រូវឲ្យមនុស្សគឺប្រចាំការដើម្បីធ្វើការប្រតិបត្តិការរបស់វាបាទអញ្ចឹងការរៀនអាននិងការបកប្រែលោកគ្រូមានប៉ុណ្ណឹងណាបើសិនជាមានការលើសខ្វះខាតយ៉ាងណាសូមអធិស្ឋានពីអ្នកសិក្សាទាំងអស់បាទអញ្ចឹងលោកគ្រូមានប៉ុណ្ណឹងទេសូមអរគុណសូមជម្រាបលាបាទ